បាទសួស្តីទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាឲ្យស្វែងយល់អំពីចំណុចវេយ្យាករណ៍មួយនៅក្នុងភាសាអង់គ្លេសបាទដែលគេហៅថាជា mood បាទអញ្ចឹងជាធម្មតាពាក្យ mood បើសិនជាយើងប្រែទៅតាមអត្ថន័យរបស់វាជាភាសាខ្មែរនោះគឺមានន័យថាជាអារម្មណ៍បាទអញ្ចឹងដូចនេះបើយើងនិយាយអំពីអារម្មណ៍ជាទូទៅមនុស្សយើងគឺវាមានអារម្មណ៍ច្រើនសន្តានមានអារម្មណ៍ច្រើនបែបអញ្ចឹងណាក៏ប៉ុន្តែនៅក្នុង mood ជាលក្ខណៈវេយ្យាករណ៍ដែលយើងចង់បង្ហាញអ្នកទាំងអស់គ្នានៅទីនេះគឺយើងសំដៅទៅលើគោលបំណងនៃការបង្ហាញអំពីអត្ថន័យឬក៏ចង់និយាយអំពីអារម្មណ៍របស់អ្នកដែលសរសេរឬក៏និយាយអំពីប្រយោគនៅក្នុង mood នោះ Mood is used to refer to a verb category or form which indicates whether the verb expresses a fact, a command, a question, a condition, or a wish or possibility បាទអញ្ចឹងនេះជានិយមន័យរបស់ mood អញ្ចឹងគេប្រាប់យើងថា mood ត្រូវបានគេប្រើប្រាស់សំដៅទៅលើក្រុមនៃកិរិយាសព្ទឬក៏ទម្រង់របស់វាដែលចង្អុលបង្ហាញអំពីព្រឹត្តិការណ៍បាទការបង្គាប់បញ្ជាជាលក្ខណៈសំណួរឬក៏នៅក្នុងប្រយោគលក្ខខណ្ឌជាការបួងសួងឬក៏អ្វីមួយដែលវាអាចកើតឡើងបានអញ្ចឹងនេះគឺជាអត្ថន័យរបស់ mood នៅក្នុងភាសាវេយ្យាករណ៍ភាសាអង់គ្លេសបាទអញ្ចឹង mood វាមាន5ប្រភេទដែលយើងអាចសម្គាល់វាបានមានដូចជា indicative mood បាទមានដូចជា imperative mood មានដូចជា interrogative mood មានដូចជា subjunctive mood ហើយនឹងមួយចុងក្រោយយើងហៅវាថាជា conditional mood បាទអញ្ចឹងវាមាន5ប្រភេទនេះឯងហើយការប្រើប្រាស់របស់ mood នីមួយៗគឺវាមានលក្ខណៈផ្សេងៗគ្នាបាទអញ្ចឹងយើងស្វែងយល់ទាំងអស់គ្នាជាមួយខ្ញុំអញ្ចឹងជាដំបូងគេនេះអ្នកទាំងអស់គ្នាស្វែងយល់អំពី indicative mood បាទអញ្ចឹងអ្វីជា indicative mood A sentence with an indicative mood expresses some sort of action as a statement of fact បាទអញ្ចឹងគេប្រាប់យើងថានៅក្នុងប្រភេទ indicative mood គឺជាប្រយោគមួយដែលវាបង្ហាញឬក៏បញ្ជាក់អំពីអ្វីមួយដែលជាការពិតបាទ statement of fact មានន័យថាជាការពិតអញ្ចឹងណាបាទអូខេអញ្ចឹងអាហ្នឹងគេហៅថាជាប្រភេទ indicative mood ហើយជាឧទាហរណ៍របស់វាគឺ Their new puppy walks quickly. Their new puppy walks quickly. បាទអញ្ចឹងមានន័យថាកូនឆ្កែតូចៗថ្មីរបស់ពួកគេនោះរៀនចេះដើរនឹងបានយ៉ាងរហ័សអូខេចេះដើរនឹងបានយ៉ាងរហ័សបាទអញ្ចឹងនេះជាការពោលឬក៏ការនិយាយអំពីព្រឹត្តិការណ៍អ្វីមួយដែលជាការពិតណាអញ្ចឹងមានន័យថាសត្វកូនឆ្កែតូចៗថ្មីទាំងអស់ហ្នឹងរៀនចេះដើរបានយ៉ាងលឿនអញ្ចឹងមានន័យថាជាធាតុពិតបាទរបស់កូនឆ្កែទាំងអស់នោះអូខេបាទហើយមួយទៀតនោះគឺ She travels to Ireland frequently បាទអញ្ចឹងនាងធ្វើដំណើរទៅកាន់ប្រទេសអាក់ឡង់បាទជាញឹកញាប់អូខេបាទអញ្ចឹងនេះក៏ជាព្រឹត្តិការណ៍មួយដែលនិយាយអំពីគេហៅថាសភាវៈពិតរបស់នាងណាដែលតែងតែធ្វើដំណើរទៅកាន់ប្រទេសអ៊ែរឡង់អូខេហើយ mood ទី2យើងហៅវាថាជា imperative mood បាទ imperative mood a sentence with an imperative mood makes a request or command sometimes the subject you will be understood for example បាទអញ្ចឹងនៅក្នុងប្រភេទនៃ imperative mood ជាប្រភេទប្រយោគមួយដែលគេយកវាមកប្រើប្រាស់ដើម្បីបង្ហាញអំពីគេហៅថាជាលក្ខណៈស្នើសុំឬក៏ជាការបង្គាប់បញ្ជាអូខេ request or command បាទ request ជាលក្ខណៈស្នើសុំហើយ command គឺជាការបង្គាប់បញ្ជាហើយនៅក្នុងប្រភេទនៃប្រយោគនេះជាទូទៅអ្នកទាំងអស់គ្នាស្គាល់បទប្រធានវាគឺជា you ហើយអញ្ចឹងគឺយើងមិនចាំបាច់និយាយពាក្យ you មកទៀតក៏គេដឹងថាជាបទប្រធានវាហ្នឹងក៏ you ដែរអូខេបាទអញ្ចឹងឧទាហរណ៍ដូចជាពាក្យគេហៅថា move that book មានន័យថាឲ្យអ្នកយកសៀវភៅនឹងទៅឬក៏ប្រខិតសៀវភៅនឹងទៅអញ្ចឹងមានន័យថានៅក្នុងប្រយោគនេះគេហៅថាជាប្រភេទ command ក៏បានជាប្រភេទ request ក៏បានដែរអញ្ចឹងវាអាស្រ័យតាមអ្នកនិយាយគាត់មានអារម្មណ៍អូខេហើយនៅក្នុងប្រភេទប្រយោគបែបនេះគឺយើងមិនចាំបាច់ប្រើជាមួយនឹងបទធាន you ទេដូចគេបញ្ជាក់មកអញ្ចឹងថាវាត្រូវបានគេស្គាល់ហើយណាអូខេបាទហើយមួយទៀត
At 5 p.m. peel the potatoes for dinner. At 5 p.m. peel the potatoes for dinner មានន័យថានៅម៉ោង5ល្ងាចត្រូវតែបកដំឡូងប្រាំងទាំងអស់នេះដើម្បីចម្អិនអាហារពេលល្ងាចអូខេអញ្ចឹងមានន័យថាវាជាការបញ្ជាជាការប្រាប់ដើម្បីឲ្យធ្វើអញ្ចឹងកាលណាបើមិនធ្វើទេអត់មានអីយើងទៅធ្វើម្ហូបញ៉ាំបាយល្ងាចទេអូខេបាទអញ្ចឹងប្រភេទប្រយោគបែបនេះនៅក្នុង mood គេសម្គាល់វាថាជា imperative mood បាទឥឡូវយើងបន្តទៅ mood មួយប្រភេទទៀតនោះយើងហៅវាថាជា interrogative mood interrogative mood a sentence with an interrogative mood asks a question. It expresses a sense of uncertainty. This may make you think of interrogative sentences, which also ask the question. បាទអញ្ចឹងនិយាយនៅក្នុងប្រយោគប្រភេទ interrogative mood គឺវាងាយស្នុកចំណាំទេវាជាប្រភេទនៃប្រយោគដែលជាលក្ខណៈសួរសំណួរអញ្ចឹងកាលណានៅក្នុងប្រយោគដែលគេនិយាយនៅក្នុងអារម្មណ៍ឬការបង្ហាញអំពីការសួរសំណួរអញ្ចឹងប្រភេទ mood បែបនេះគឺវានៅក្នុងគេហៅថា interrogative បាទជា interrogative mood ហើយជាឧទាហរណ៍ Are you coming to the mall តើអ្នកនៅមកផ្សារទំនើបដែរឬទេបាទអញ្ចឹងនេះជាអត្ថន័យវាដែលយើងប្រើទៅនៅក្នុងប្រយោគបែបសំណួរអូខេហើយមួយសំណួរទៀត Where have the students gone អូខេតើសិស្សានុសិស្សទាំងអស់នោះទៅណាអស់ហើយអញ្ចឹងនេះគឺសសឹងតែជាសំណួរអញ្ចឹងប្រភេទដែលជាប្រយោគសំណួរបើសិនជាយើងហៅវានៅក្នុង mood គេហៅវាថាជា interrogative mood អូខេបាទជា interrogative mood ហើយឥឡូវយើងបន្តទៅ mood មួយប្រភេទទៀតបាទទី4គឺយើងហៅវាថាជា subjunctive mood បាទ subjunctive mood A sentence with a subjunctive mood expresses a condition that is doubtful, hypothetical, wishful, or not factual. A great way to spot sentences written in the subjunctive mood is to note clauses begin with if. បាទអញ្ចឹងsubjunctive mood នៅក្នុងប្រយោគមួយដែលបង្ហាញអំពីគេហៅថាជាលក្ខណៈលក្ខខណ្ឌណា conditional or condition ហ្នឹងគឺជាលក្ខណៈលក្ខខណ្ឌដោយមានការសង្ស័យគេហៅថាសមត្ថកម្មឬក៏ដោយការបួងសួង or not factual ឬក៏មិនមែនជាសភាពពិតអូខេអញ្ចឹងនៅក្នុងប្រភេទ subjunctive នេះគឺចង់បង្ហាញប្រាប់យើងថាវាអាចត្រូវបានគេយកពាក្យ if នេះមកប្រើជាមួយផងដែរប៉ុន្តែនៅក្នុងប្រយោគនោះអត្ថន័យនៃប្រយោគនោះវាគឺជាលក្ខណៈការសង្ស័យជាលក្ខណៈគេហៅការបួងសួងបាទជាលក្ខណៈគេហៅថាការផ្ដោតឲ្យនៅសមត្ថកម្មអីផ្សេងៗអញ្ចឹងណាបាទអញ្ចឹងប្រភេទប្រយោគដែលបង្ហាញអំពីអត្ថន័យដូចនេះនៅក្នុង mood ជាវេយ្យាករណ៍ភាសាអង់គ្លេសយើងអាចសម្គាល់វាបានថាជា subjunctive mood បាទជាឧទាហរណ៍ If I were in your position I'd never leave បាទជាមានន័យថាបើសិនជាខ្ញុំនៅក្នុងតំណែងរបស់អ្នកវិញណាគឺខ្ញុំមិនចាកចេញទេអញ្ចឹងអត្ថន័យរបស់វាមានន័យថាបួងសួងមានន័យថាបើសិនជាបាននៅក្នុងតំណែងនឹងមែនអញ្ចឹងគាត់មិនចាកចេញទេក៏ប៉ុន្តែនេះវាគ្រាន់តែជាការបង្ហាញអំពីការបួងសួងទេក៏ប៉ុន្តែធាតុពិតរបស់វាគឺវាមិនអាចកើតឡើងទេអញ្ចឹងអានេះបើយើងគិតនៅក្នុងប្រយោគconditional វិញគឺវាស្ថិតនៅក្នុងគេហៅថា conditional type បាទ type 3 អូខេអញ្ចឹងប្រភេទហ្នឹងគឺវាមិនកើតឡើងទេវាគ្រាន់តែគេហៅថាជា imaginary result បាទមានន័យថាជាលទ្ធផលនៃការស្រមើស្រមៃទេអញ្ចឹងវាមិនអាចជាការពិតកើតទេអញ្ចឹងចំណាំដែរនៅក្នុងប្រភេទ subjunctive mood បាទហើយជាទូទៅគឺវាបង្ហាញអំពីអារម្មណ៍នៃការបួងសួងឬក៏ជាចម្ងល់ឬក៏គេហៅថាជាសមត្ថកម្មផ្សេងដូចបានបង្ហាញនៅក្នុងឧទាហរណ៍មកអញ្ចឹងអ្នកទាំងអស់គ្នាអាចសម្គាល់វាបានជា subjunctive mood បាទឥឡូវយើងបន្តទៅបាទ mood មួយចុងក្រោយរបស់យើងដែលយើងហៅថាជា conditional mood បាទជា conditional mood A sentence with a conditional mood contains an auxiliary verb a helping verb You will be able to spot the conditional mood if you see the auxiliary verb would or should. Common examples include would like or would have.
ហើយចឹងនៅក្នុងប្រភេទ mood ចុងក្រោយដែលយើងហៅថាជា conditional mood នេះវាគឺជាប្រយោគមួយដែលយើងបង្កើតវាឡើងដោយមានគេហៅថាប្រភេទ auxiliary verb ឬក៏អ្នកខ្លះទៀតគេអាចសម្គាល់វាថាជា helping verb ណាបាទហើយនៅក្នុងប្រភេទ mood នេះអ្នកទាំងអស់គ្នាអាចសម្គាល់វាផងដែរប្រសិនណាបើយើងឃើញកិរិយាសព្ទដែលយកមកប្រើហ្នឹងមានដូចជាពាក្យ should ឬក៏ពាក្យ would ហើយអញ្ចឹងឃើញ auxiliary ទាំងពីរនេះ auxiliary ទាំងពីរហ្នឹងដែលគេប្រើនៅក្នុងប្រយោគនីមួយៗអាចសម្គាល់វាបានផងដែរវាក៏ជាគេហៅចំណុចដ៏ងាយស្រួលមួយសម្រាប់ឲ្យអ្នកទាំងអស់គ្នាសម្គាល់បាទហើយលើសពីនោះទៅទៀតដែលងាយទៀតហ្នឹងគឺមានន័យថាដូចជា would like ហើយនឹង would have កាលណាបើឃើញវាគឺសម្គាល់វាថាជា conditional mood តែម្ដងអូខេបាទអញ្ចឹងឥឡូវយើងមើលឧទាហរណ៍វាតែម្ដងAfter we go for a run we would like some tea ចឹងមានន័យថាបាទបន្ទាប់ពីយើងបានដើរអស់មួយ plate មកគឺយើងត្រូវការអូខេញ៉ាំតែខ្លះៗអញ្ចឹងនេះគឺជាឧទាហរណ៍របស់វាអញ្ចឹងដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងនៅក្នុង conditional mood គឺជាប្រយោគមួយដែលវាបង្កើតឡើងជាមួយនឹងគេហៅថាពពួកប្រភេទ auxiliary verb មាន would មាន should ហើយវិធីដែលងាយស្រួលហើយស្នុកចំណាំរបស់វានោះកាលណាបើសិនណាជាយើងឃើញវាដើរជាប់ជាមួយនឹងពាក្យដូចជា would like ឬក៏ would have អញ្ចឹងទាំងអស់នេះគឺយើងសម្គាល់វាបានលឿនតែម្ដងថាវាជាប្រភេទបាទ conditional mood បាទអញ្ចឹងនេះគឺជាការបង្ហាញត្រួសអំពីការប្រើប្រាស់របស់ mood ក៏ដូចជានិយមន័យរបស់ mood ដែលខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នានៅថ្ងៃនេះហើយបើសិនជាអ្នកទាំងអស់គ្នាមានអ្វីជាចម្ងល់មានអ្វីដែលយើងអត់ច្បាស់នៅក្នុងនេះអាច comment សួរខ្ញុំនៅខាងក្រោមបានខ្ញុំរីករាយឆ្លើយតបរាល់ចម្ងល់របស់អ្នកទាំងអស់គ្នាបាទចុងក្រោយសូមត្រួតពិនិត្យចម្លើយ